ទេសចិនចោទអាមេរិកថាបានហែកចូលប្រព័ន្ធ Huawei ចាប់តាំងពីឆ្នាំ2009ម្ល៉េះបងប្អូនយើងមកមើលពីព័ត៌មានថ្មីមួយនេះទាំងអស់គ្នាChina has accused the United States. ប្រទេសចិនបានចោទប្រកាន់សហរដ្ឋអាមេរិកថាបានហែកចូល server របស់ Huawei មានន័យថាលួចចូលម៉ាស៊ីនមេរបស់ Huawei ជាបន្តបន្ទាប់ហើយបានធ្វើការវាយលុកតាមអ៊ីនធឺណិតបាទឬក៏ស្គាល់ថាជា cyber attack នឹងដើម្បីលួចទិន្នន័យសំខាន់ៗផ្សេងទៀតចាប់តាំងពីឆ្នាំ2009ដែលធ្វើឲ្យមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនក្រសួងសន្តិសុខរដ្ឋរបស់ប្រទេសចិន Minister of State Security កាលពីថ្ងៃពុធបានបង្ហោះនៅលើគណនី WeChat ផ្លូវការរបស់ខ្លួនដែលមានចំណងជើងថា Revealing key despicable method by US intelligence agencies in cyber espionage and theft បាទដែលមានន័យថាការលាតត្រដាងនៅវិធីសាស្ត្រគួរឲ្យស្អប់ខ្ពើមដែលប្រើប្រាស់ដោយភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់សហរដ្ឋអាមេរិកលើចារកម្មតាមអ៊ីនធឺណិតនិងការលួចបាទយើងមើលបន្ថែមទៀតបងប្អូនការបង្ហោះនេះបានបង្ហាញយ៉ាងច្បាស់ពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីប្រឆាំងនឹងបច្ចេកវិទ្យារបស់ចិនគឺ Huawei Technologies ការបង្ហោះនេះក៏បានចោទប្រកាន់ទីក្រុង Washington ផងដែរដែលថាក្រុមហ៊ុនបច្ចេកវិទ្យាធំៗនិងមានឥទ្ធិពលបានដំឡើង backdoors នៅក្នុងកម្មវិធីនិងឧបករណ៍ដែលអាចលួចទិន្នន័យសំខាន់ៗពីបណ្ដាប្រទេសដូចជាចិននិងរុស្ស៊ី backdoor សំដៅទៅលើវិធីសាស្ត្រសម្ងាត់វាអាចជា code ឬក៏ជាមុខងារណាមួយដែលអាចលួចចូលប្រើប្រព័ន្ធកុំព្យូទ័របាទហើយនឹងកម្មវិធីឬក៏ឧបករណ៍ដោយគ្មានការអនុញ្ញាតបាទនេះគឺជា backdoor ការបង្ហោះនេះក៏បានបង្ហាញទៀតថានៅក្នុងឆ្នាំ2009ការិយាល័យចារកម្មតាមអ៊ីនធឺណិតឬក៏ Office of Teller Access Operations បានចាប់ផ្ដើមវាយលុកចូលម៉ាស៊ីនមេបាទបានវាយលុកចូល server នៅទីស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុន Huawei ហើយបន្តការឃ្លាំមើលរហូតមកអញ្ចឹងចាប់តាំងពីសហរដ្ឋអាមេរិកវាយលុកចូល server របស់ Huawei នឹងហើយគឺពួកគេបន្តការឃ្លាំមើលរហូតមកបាទថាតើ Huawei នឹងគឺធ្វើឲ្យគេខ្លះសកម្មភាពអ្វីខ្លះបាទតន្ត្រីគេខ្លះនឹងគឺពួកគេដឹងតែម្ដងក្រសួងការបរទេសសហរដ្ឋអាមេរិកមិនបានឆ្លើយតបទៅនឹងសំណើសុំការអត្ថាធិប្បាយពីរឿងនេះនៅឡើយទេនៅពេលដែលភាពតានតឹងភូមិសាស្ត្រនយោបាយកើនឡើងសហរដ្ឋអាមេរិកនិងចិនបាននឹងកំពុងពង្រីកប្រតិបត្តិការចារកម្មពិភពលោករបស់ពួកគេអញ្ចឹងទាំងចិនទាំងអាមេរិកឥឡូវនេះកំពុងតែពង្រីកការស្ប៉ាយរបស់ពួកគេទៅកាន់ប្រទេសនៅជុំវិញពិភពលោកតែម្ដងបងប្អូនអរគ្នាកាសែត Wall Street Journal កាលពីខែកក្កដាបានរាយការណ៍ថាពួក hacker មកពីទីក្រុងប៉េកាំងបានលួចចូលគណនី email របស់ឯកអគ្គរដ្ឋទូតអាមេរិកបាទឬក៏ US Ambassador ប្រចាំប្រទេសចិនក្នុងប្រតិបត្តិការមួយដែលត្រូវបានគេជឿថា email រាប់រយត្រូវបានចូលយកបាទអញ្ចឹងគឺមាននៅព័ត៌មានពី Wall Street Journal កាលពីខែកក្កដានឹងបាននិយាយថាមាន hacker មកពីទីក្រុងប៉េកាំងបាទគឺមកពីប្រទេសចិននឹងឯងបានលួចចូលបាទបាន hack ចូល email របស់ឯកអគ្គរដ្ឋទូតអាមេរិកនៅប្រទេសចិននឹងនៅក្នុងប្រតិបត្តិការមួយហើយការ hack ចូលហ្នឹងគឺពួកគេទទួលបាននៅ email រាប់រយឯណោះបាទចេញពី email របស់ឯកអគ្គរដ្ឋទូតអាមេរិកហ្នឹងមុននឹងបន្តនៅព័ត៌មាននេះបន្ថែមទៀតបើបងប្អូនចង់មើលវីដេអូដូចដែលបងប្អូនមើលឥឡូវនេះបងប្អូនអាចទាញយកនៅកម្មវិធី Cameo Slab Academy ចេញពី App Store ហើយនិង Google Play បានក្នុងនោះបងប្អូនក៏អាចរៀនពីការវិនិយោគបានផងដែរយើងបន្តទៀតបងប្អូនអស់គ្នាមជ្ឈមណ្ឌលឆ្លើយតបបន្ទាន់មេរោគកុំព្យូទ័រជាតិរបស់ប្រទេសចិនឬ China's National Computer Virus Emergency Response Center បានទាញយក spyware ហៅថា Second Date បាទនេះគឺជាឈ្មោះរបស់មេរោគកុំព្យូទ័រគណៈពេលដែលការស៊ើបអង្កេតទៅលើការវាយប្រហារតាមអ៊ីនធឺណិតមួយនៅសាកលវិទ្យាល័យ Northwestern Polytechnical នៅទីក្រុងស៊ីអានបានរាយការណ៍ថាបានកើតឡើងកាលពីឆ្នាំមុនអញ្ចឹងកាលពីឆ្នាំមុនហ្នឹងគឺមានការវាយប្រហារបាទមាននៅ cyber attack មួយមេរោគ second date នេះត្រូវបានទាញយកដោយមានជំនួយពី Chihu 360ដែលជាក្រុមហ៊ុនចិនដែលចេញផ្សាយការរកឃើញអំពីសកម្មភាព hacking របស់សហរដ្ឋអាមេរិកប្រឆាំងទៅនឹងប្រទេសចិននេះបើយោងតាមទូរទស្សន៍ CCTV របស់រដ្ឋក្រសួងបាននិយាយថា the US had obtained control over tens of thousands of devices and stolen a substantial amount of high value data ដែលមានន័យថាសហរដ្ឋអាមេរិកបានចូលគ្រប់គ្រងលើឧបករណ៍រាប់ម៉ឺនគ្រឿងនិងបានលួចទិន្នន័យច្រើនសន្ធឹកសន្ធាប់តែម្ដងនៅខាងក្រោមនេះបងប្អូនអរគ្នាយើងមកមើលពីបាទ2ខែចុងក្រោយនេះថាតើប្រព័ន្ធផ្សព្វផ្សាយរបស់ចិនហ្នឹងគឺនិយាយអ្វីខ្លះណា
បាទនៅក្នុងរយៈពេល2ខែកន្លងមកនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ចិនរួមទាំង CCTV និង Xinhua បានហៅសហរដ្ឋអាមេរិកម្ដងហើយម្ដងទៀតថាចក្រភពពិតនៃពួក Hacker A True Vampire of Hackers ដោយលើកឡើងអំពីការវាយប្រហារលើសាកលវិទ្យាល័យ Northwestern Polytechnical លោកម៉ៅមីងនៃក្រសួងការបរទេសចិនកាលពីសប្ដាហ៍មុនបានដកស្រង់របាយការណ៍ប្រព័ន្ធផ្សព្វផ្សាយដោយនិយាយថាទីក្រុងប៉េកាំងបានកត់សម្គាល់ឃើញថា iPhone របស់ Apple មានបញ្ហាសុវត្ថិភាពទៅនឹងនៃទន្ទឹមនឹងនេះប្រទេសចិនបានបង្កើនកិច្ចខិតខំប្រឹងប្រែងដោយកែសម្រួលច្បាប់ប្រឆាំងចារកម្មរបស់ខ្លួនដើម្បីផ្ដោតលើការយកចិត្តទុកដាក់កាន់តែខ្លាំងទៅលើការការពារការវាយប្រហារតាមអ៊ីនធឺណិតប្រឆាំងទៅនឹងភ្នាក់ងាររដ្ឋាភិបាលនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗការរំលោភបំពានបាទទៅលើច្បាប់ថ្មីមួយនេះអាចប្រឈមទៅនឹងទោសជាប់ពន្ធនាគារអស់មួយជីវិតបាទអញ្ចឹងគឺប្រទេសចិនឥឡូវនេះកំពុងតែកែសម្រួលច្បាប់បាទគឺពង្រឹងនៅច្បាប់របស់ខ្លួនតាក់ទងទៅនឹងចារកម្មបាទគឺធ្វើយ៉ាងណាបាទអត់ឲ្យមាននៅការ hacking អីចូលមកច្រើនដោយឥឡូវនឹងទៀតណាបាទបើសិនជាមានរឿងនឹងកើតឡើងបាទរំលោភបំពាននៅច្បាប់ថ្មីមួយនេះអ្នកដែល hack ហ្នឹងគឺអាចមាននៅបាទទោសជាប់គុកបាទមួយជីវិតតែម្ដងប្រទេសចិនបានណែនាំបុគ្គលិកមកពីបាទអាជ្ញាធររដ្ឋាភិបាលកណ្ដាលហើយនឹងមូលដ្ឋាននិងបុគ្គលិកក្រុមហ៊ុនរដ្ឋមិនត្រូវប្រើ iPhone និងបញ្ឈប់ការយក AirPods និង Apple Watch មកធ្វើការនោះទេបាទអញ្ចឹងគឺផលិតផលរបស់បាទអាមេរិកណាគឺ Apple នឹងឯងដូចជា iPhone ដូចជា AirPods ដូចជាបាទ Apple Watch បាទនាឡិកា Apple ហ្នឹងគឺអត់អាចយកមកធ្វើការបាទនោះទេបាទអញ្ចឹងគឺនិយាយទៅខាងចិនគឺខ្លាចបាទខាងអាមេរិកហ្នឹងគឺដាក់ spyware ជាដើមហ្នឹងណាបាទគឺប្រើប្រាស់នៅមេរោគ secondary អីជាដើមហ្នឹងដើម្បីធ្វើការ spy ពួកគេដើម្បីលួចយកទៅនៅនៃពីពួកគេបាទថាតើពួកគេធ្វើឲ្យគេខ្លះបាទសកម្មភាពរបស់ពួកគេនៅកន្លែងធ្វើការបាទពួកអីនិយាយទៅឲ្យតែតាក់ទងជាមួយនឹងរដ្ឋគឺបាទអត់អាចប្រើនៅផលិតផលរបស់ Apple បាននោះទេកាលពីថ្ងៃអង្គាររដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិកជីណារីណេនដូបាននិយាយថាគាត់តូចចិត្តបាទគាត់ upset នៅពេលដែលក្រុមហ៊ុន Huawei បានបញ្ចេញ Mate 60 Pro បាទគឺជាប្រភេទទូរស័ព្ទថ្មីរបស់ Huawei ដែលមានឈ្មោះថា Mate 60 Pro ក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់គាត់ទៅកាន់ប្រទេសចិនកាលពីខែមុនប៉ុន្តែលោកស្រីបានបង្ហាញថាសហរដ្ឋអាមេរិកមិនមានភ័ស្តុតាងណាមួយដែលបាទប្រទេសអាស៊ីអាចផលិត Semiconductor កម្រិតខ្ពស់ដែលអាចផ្ដល់ថាមពលដល់ Smartphone ក្នុងទ្រង់ទ្រាយធំនោះទេអញ្ចឹងខាងអាមេរិកថាចិនអត់អាចបង្កើតនៅ Semiconductor ហ្នឹងដែលអាចប្រើប្រាស់នៅលើទូរស័ព្ទបាទជាលក្ខណៈខ្នាតធំណាបាទគឺ large scale បាទនោះទេក្រុមហ៊ុន Huawei ដែលស្ថិតនៅក្នុងបញ្ជីខ្មៅពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកបាទគឺឥឡូវ Huawei នេះគឺជាប់ blacklist ត្រូវបានមើលឃើញថាជាការគំរាមកំហែងផ្នែកសន្តិសុខជាតិដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏ដោយក៏ក្រុមហ៊ុន Huawei ថ្មីៗនេះបានបញ្ចេញ smartphone 5G ថ្មីជាច្រើនទៀតបាទដោយសារតែការត្រួតពិនិត្យការនាំចេញរបស់សហរដ្ឋអាមេរិកបានរឹតបន្តឹងការចូលប្រើរបស់ Huawei ទៅកាន់បន្ទះឈីបសំខាន់ៗដែលត្រូវការសម្រាប់ឧបករណ៍ទាំងនេះបាទកន្លែងនេះគឺមានន័យថាប្រទេសអាមេរិកនឹងគឺមាននៅបន្ទះឈីបប្រភេទ 5G កាលពីមុន Huawei គឺប្រើប្រាស់នៅ 5G chip ហ្នឹងរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែឥឡូវនេះអាមេរិកគឺបានរឹតបន្តឹងបាទគឺអត់អាចនាំចេញនៅប្រទេសឈីបហ្នឹងទៅកាន់ប្រទេសចិនហើយប្រទេសចិនអាចប្រើប្រាស់សម្រាប់បាទទូរស័ព្ទ Huawei នោះទេអញ្ចឹងគឺ Huawei ត្រូវធ្វើម៉េចបាទយើងមើលបន្ថែមទៀតបងប្អូនការចេញលក់ smartphone ទាំងនេះរបស់ក្រុមហ៊ុន Huawei រួមជាមួយនឹងការប៉ុនប៉ងរបស់ពួកគេក្នុងការប្រើបន្ទះ chip ក្នុងស្រុកបាទអញ្ចឹងឥឡូវនេះគឺ Huawei បានប្រើប្រាស់បន្ទះ chip 5G ហ្នឹងគឺពួកគេបង្កើតខ្លួនឯងតែម្ដងគឺផលិតផលក្នុងស្រុកណាបាទគឺនៅក្នុងប្រទេសចិនហ្នឹងត្រូវបានអ្នកជំនាញឧស្សាហកម្មជាច្រើនមើលឃើញថាការផ្លាស់ប្ដូរយុទ្ធសាស្ត្ររកស៊ីដើម្បីប្រឆាំងទៅនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកត្រូវបានអ្នកជំនាញឧស្សាហកម្មជាច្រើនមើលឃើញការផ្លាស់ប្ដូរយុទ្ធសាស្ត្ររកស៊ីដើម្បីប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកទោះបីជាអាមេរិកអត់ឲ្យនាំចេញនៅបន្ទះ chip 5G ទៅកាន់ប្រទេសចិនក៏ដោយក៏ Huawei ឥឡូវនេះបាទគឺដូចបងប្អូនបានដឹងហើយប្រើប្រាស់នៅបន្ទះ chip របស់ខ្លួនគឺបង្កើតនៅក្នុងស្រុកតែម្ដងអញ្ចឹងហើយគឺទោះបីជាបិទគប់ក៏ដោយបាទគឺអត់ឲ្យនាំចេញក៏ដោយក៏ពួកគេអាចនៅមានឱកាសនៅក្នុងការបង្កើតនៅប្រភេទទូរស័ព្ទ 5G ថ្មីថ្មីជាច្រើនទៀតបាទគឺ Huawei ឥឡូវនេះកំពុងតែបដូរយុទ្ធសាស្ត្ររបស់ខ្លួនណាបាទគឺនៅតែបាទទោះបីបិទក៏ដោយក៏នៅតែអាចប្រើប្រាស់បាននៅតែអាចផលិតបាននៅទូរស័ព្ទថ្មីផងដែរអញ្ចឹងនៅក្នុងព័ត៌មាននេះបងប្អូនអរគ្នាបានឃើញហើយប្រទេសចិនឥឡូវនេះចោតប្រកាន់ទៅកាន់អាមេរិកថាបាន hack ចូលបាទ server របស់ Huawei
តាំងពីឆ្នាំ2009មកម្លេះអញ្ចឹងហើយឥឡូវនេះគឺគិតតំតែបាទបង្ហោះនៅលើ WeChat ផ្លូវការរបស់ខ្លួនណាបាទថាប្រើប្រាស់នៅប្រភេទមេរោគដែលមានឈ្មោះថា second date ហើយមេរោគ second date នេះគឺវាអាចចូលយកទៅនៅនៃរបស់អ្នកប្រើប្រាស់បានទាំងអ្នកប្រើប្រាស់នឹងអត់ដឹងខ្លួនទេបងប្អូនអរគ្នាហើយប្រទេសចិនក៏មាននៅ hacker របស់ខ្លួនផងដែរបាទអញ្ចឹងគឺមិនមែនមានតែនៅបា hacker នឹងរបស់សហរដ្ឋអាមេរិកដែលប្រើប្រាស់នៅប្រភេទមេរោគមួយហ្នឹងបាទប្រភេទ malware មួយហ្នឹងទេចិនក៏ធ្លាប់បាន hack ចូល account email របស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសចិនដែលត្រូវបានគេជឿថាការ hack ចូលមួយហ្នឹងគឺត្រូវបានយកនៅ email list បាទត្រូវបានលួចយកនៅ email រាប់រយបាទចេញពីការ hack មួយនេះផងដែរបាទអញ្ចឹងគឺប្រទេសចិនឥឡូវនេះក៏មានច្បាប់ថ្មីមួយទៀតផងដែរបាទគឺច្បាប់ដែលត្រូវបានកែសម្រួលឡើងវិញណាគឺឥឡូវនេះកំពុងតែរឹតបន្តឹងកាន់តែខ្លាំងបន្ថែមទៀតហើយដែលថាណាគេហ៊ានបាទល្មើសច្បាប់ទាក់ទងទៅនឹង Cyber Security ហ្នឹងបាទការ hacking ហ្នឹងគឺអាចនឹងជាប់ពន្ធនាគារមួយជីវិតតែម្ដងបាទអញ្ចឹងតើបងប្អូនយល់យ៉ាងណាដែរបាទចំពោះព័ត៌មានមួយនេះដែរចិនបានចោតប្រកាន់ទៅអាមេរិកតែថាបាទបានលួចចូលទៅក្នុងបាទ hack ចូលទៅក្នុង server របស់ Huawei ហ្នឹងចាប់តាំងពីឆ្នាំ2009មកម្លេះបាទអញ្ចឹងវីដេអូថ្ងៃនេះគឺមានប៉ុណ្្នឹងហើយបងប្អូនអរគ្នាខ្ញុំចាំជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយ។